នេះខ្ញុំសិស្សសវណ្ណបញ្ញាចានេះខ្ញុំសូមជូនពរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់នៅក្នុងប្រជាណាចក្រកម្ពុជាចាសូមជូនពរនៅក្នុងថ្ងៃកាន់បិណ្ឌក៏ដូចជាថ្ងៃជុំបិណ្ឌខាងមុខនេះឲ្យធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏ដូចជាស្រុកកំណើតឲ្យមានសុវត្ថិភាពតាមផ្លូវគ្រប់គ្រប់គ្នាហើយក៏សូមជូនពរឲ្យជួបប្រទះតែសេចក្តីសុខសុភមង្គលសុខភាពល្អនិងរកទួលទានមានបានគ្រប់គ្រប់ក្រុមគ្រួសារផងដែរចាអរគុណរលឹមស្រិចស្រិចអូនរស់